បើយើងរៀនធ្វើបុណ្យឲ្យទៅជាទម្លាប់ចឹងដល់ពេលបានធ្វើបុណ្យសបាយហើយបុណ្យហ្នឹងបានជាទ្រព្យរបស់យើងយើងយើងយកបុណ្យហ្នឹងអឺជាមិត្តសម្រាប់ធ្វើដំណើរក្នុងសង្សារវដ្តហ្នឹងបើយើងនិយាយភាសាសាមញ្ញមួយទៀតថាលុយនៅក្នុងកប៉ាវយើងណាហើយហើយទ្រព្យសម្បត្តិអីអីទាំងអស់នេះយើងប្រើប្រាស់ពេលបច្ចុប្បន្នពេលយើងស្លាប់ទៅយើងទុកឲ្យគេអស់ហើយខំរកកើតសេដ្ឋីក៏ដោយក៏នៅតែទុកឲ្យគេដែរមែនទេញោមណាហ្នឹងហើយហើយបើយើងអត់បានធ្វើបុណ្យសោះរបស់ហ្នឹងគឺអត់មានប្រយោជន៍សម្រាប់យើងបន្តទៅជាតិខាងមុខទេអញ្ចឹងបានយើងទុកគេឲ្យកូនខ្លះប៉ុន្តែកុំភ្លេចធ្វើគេឲ្យខ្លួនឯងគឺគេបុណ្យព្រោះទៅមុខទៀតទៅយើងមានបុណ្យយើងកើតក្នុងម៉ែឪល្អយើងរកស៊ីអីក៏ទូធាមានបានកើតមកដូចថាក្នុងកំណត់ទ្របហ្មងហើយអញ្ចឹងយើងរៀនដូចថាយកឈ្នះចិត្តកំណាញ់ណាហើយហើយបញ្យល់ខ្លួនឯងថាអញធ្វើបុណ្យហ្នឹងវាមិនមែនបានទៅប្រយោជន៍គេនោះទេបុណ្យហ្នឹងបានមកលើយើងហ្នឹងមែនទេញោមណាយើងយើងឧបមាដូចថាយើងយកស្រូវមកល្អីយើងយកទៅព្រោះក្នុងស្រែអញ្ចឹងវាអស់ហ៎អស់ស្រូវហ្នឹងឯងអស់ពីល្អីហ្នឹងតាប៉ុន្តែបានផលមកវិញហ៎បានតាដូចដូចតែសទ្ធាហ្នឹងបញ្យល់វាថាឯងកុំកំណាញ់ពេកបញ្យល់ចិត្តណាតាធ្វើហ្នឹងណាអស់ស្រូវពីល្អីអស់លុយពីកប៉ាវមែនប៉ុន្តែយើងចាំម៉ែចាំឪជួយសង្គ្រោះអ្នកនេះអ្នកនោះបុណ្យហ្នឹងបានមកលើយើងវិញហើយបើយើងឈ្នះចិត្តកំណាញ់ហ្នឹងណាយើងធ្វើបុណ្យកើតហើយបើយើងអត់ឈ្នះវាអាសេមសាមកអានេះតិចអស់ទៅដូចច្រើនម៉ែអីអីចឹងឧទាហរណ៍ណាចឹងទៅវាធ្វើបុណ្យអត់កើតវាស្វិតនៅនឹងទៅហើយដល់ពេលពេលវេលាបុណ្យនឹងអត់បានធ្វើវាហួសទៅដល់ហួសវាណាយមែនទេញោមណាហ្នឹងហើយអញ្ចឹងបើថានៅក្នុងធម៌ថាព្រះអង្គសម្ដែងថាបើថាត្រូវធ្វើធ្វើឲ្យហើយកុំឲ្យហេហចាំពេលនេះចាំពេលនោះវាសទ្ធាវាខ្សោយកម្លាំងតន់មានឱកាសហើយតន់មានទ្រព្យហើយតន់មានសទ្ធាហេនិយាយចុះឡើងមកបខំញោមឲ្យធ្វើបុណ្យណាត្រូវត្រូវធ្វើធ្វើឲ្យហើយអញ្ចឹងណាញោមណាអនុមោទនាហេតុដែលនាំឲ្យឈឺ1អាហារសមុទ្ឋានហូបអាហារអត់ល្អទី2ឧតុសមុទ្ឋានកន្លែងរស់នៅអត់ល្អផ្សែងហុយដីឬក៏អាប់អួរច្រើនដូចនៅភ្នំពេញនេះមិនស្រួលបានទេយកមិនសូវល្អដូចអ្នកនៅស្រែញាតិញោមហ្នឹងហើយអញ្ចឹងហេតុនាំឲ្យឈឺទី1អាហារទី2បរិស្ថានរស់នៅឧតុសមុទ្ឋានទី3ផ្លូវចិត្តបើញោមណាសែតសែតហ្នឹងយកខ្លីហើយមិនវែងទេពីព្រោះផ្លូវចិត្តមានឥទ្ធិពលដល់ផ្លូវកាយអញ្ចឹងញាតិញោមពិបាកចិត្តអីមើមមតម្លាក់ចោយកខ្លីហើយនឹងទី4មកពីកម្មបើញាតិញោមចេះជួយទុកតរៈមើលថែម៉ែឪមានជំងឺឈឺស្កាត់ឬក៏ជួយក្មេងខ្វាងមានជំងឺអីជួយពេទ្យជួយអីអាត្មាចេះនឹកឃើញមួយប្តីប្រពន្ធកូនកន្លោះកូនប្រពន្ធការថាបើចង់បានកូនមកសុខភាពល្អអាយុវែងយកលុយការហ្នឹងទៅចូលពេទ្យខ្លះទៅការអស់ពី30000យក100 200ទៅចូលពេទ្យទេពេទ្យពេទ្យកុមារណាញាតិញោមណាដើម្បីឲ្យឲ្យបានកូនមកហ្នឹងកូនល្អមានសុខភាពនឹងល្អបញ្ញាស្មារតីរឹងមាំឲ្យធ្វើបុណ្យមែនណាអាត្មាមិននិយាយលេងទេចង់ឲ្យកូនកន្លោះក្រមុំចេះធ្វើបុណ្យថ្ងៃការហ្នឹងហ្មងម្លែកលុយខ្លះចូលពេទ្យទៅបានបុណ្យបុណ្យនឹងជួយឲ្យយើងមានកូនមានចៅមកសុខភាពល្អអញ្ចឹងញាតិញោមទាំងអស់គ្នាធ្វើចិត្តឲ្យសប្បាយធ្វើចិត្តឲ្យត្រជាក់កុំមួម៉ៅសៅមងតិចទៀតទៅយើងទៅចោលអស់ហើយខឹងគេស្អប់គេអានេះវិញចេះមាននោះវិញចុះអាណាចំណែនអាណាមានជាងអាណាក្រោយជាងយើងទៅហើយមែនទេញាតិញោមណាហើយយើងទៅយកអីអានឹងមកនាំឲ្យមួម៉ៅសៅមងស្ពាយកើតទុកធ្វើអីហើយទៅចុះរឿងក្នុងលោកទេតែប៉ាត់ហ្នឹងចឹងអញដំណើរក្នុងសង្សាររត់វែងហ្នឹងអញត្រូវសន្សំទ្រព្យលុយនៅក្នុងកប៉ាវហ្នឹងឲ្យច្រើនពីព្រោះអត់មានអ្នកណាជាទីពឹង អ្នកណាបានទេមែនទេញាតិញោមណោះយើងអត់ធ្វើបន់គឺក្រហើយអត់មានអ្នកណាជួយយ៉ាងច្រើនណាស់គេឲ្យទីទួយហើយគេទៅហើយគេមិនមកឲ្យយើងចាំយើងមួយជីវិតណាហើយបើយើងមានបន់ទៅណាមកណាក៏យើងបានសក់ដែរកើតក្នុងតកូលល្អម៉ែឪល្អធ្វើការរកស៊ីអីក៏ឡើងដែរដោយសារយើងមានបន់នឹងជួយអញ្ចឹងណាញោមណាអនុមោទនាយើងគិតមើលទៅជីវិតរបស់យើងម្នាក់ម្នាក់នេះវាស្ពាយសំពាយបុណ្យនិងសំពាយបាបបើយើងរាល់ថ្ងៃគេហៅ bank account account មួយ account បុណ្យ account មួយ account បាបហើយយើងថែមរហូតបើបុណ្យយើងដកចាយបុណ្យចាស់យើងណាយល់ទេបាបក៏វាឲ្យផលទៅវាខ្សោយទៅដូចបុណ្យដែរពីមុនមានបាប100ដល់ពេលបាបឲ្យផលខ្លះទៅនៅសល់70 80ចឹងហើយបើយើងមានបញ្ញាយើងហ៊ានពយល់ខ្លួនឯងមិនសូវឲ្យកើតទុក្ខទេឧទាហរណ៍ថាជួបរឿងមិនល្អអីចឹងអើយើងធ្លាប់មានពាវរាអត់ត្រូវជួបរឿងមិនល្អគេបោកប្រាស់អីខ្លះហើយក៏មិនសោកសៅខ្លាំងណាយល់ទេបើអ្នកអត់មានបញ្ញាពេលជួបរឿងមិនល្អដូចថាកើតទុក្ខចេះតែបន្ទោសខំអីចេះមិនអីចុះមានអីធ្វើឲ្យតែកើតទុក្ខពិបាកថែមទៀតរឿងមិនល្អវាជាផលនៃបាបដល់អាកើតទុក្ខទោមនស្សហ្នឹងបាបថ្មីអញ្ចឹងបើយើងរៀនពយល់ខ្លួនឯងយើងអាចទម្លាក់សេចក្តីទុក្ខនឹងបានខ្លះដូចថាពុទ្ធអង្គជាម្ចាស់ហ្នឹងត្បិតថាត្រាស់ជាពុទ្ធហើយប៉ុន្តែនៅបាបឲ្យផលឡើយដែរមានគេជេរទៅពេលខ្លះត្រូវអត់ចង្ហាន់ឆាន់ណាឆាន់បាយសេះ3ខែមិនតិចតួចទេណាទៅដល់ស្រុកមួយឈ្មោះវេរញ្ជាមេស្រុកហ្នឹងមកថ្វាយអង្គមសុំបវាណាថាសូមព្រះអង្គនិងភិក្ខុសង្ឃគង់នឹងឯងចាំទូមគុំប្រគេនចង្ហាន់3ខែ3ខែហ្នឹងគេភ្លេចមកសន្យាខ្យល់យើងនិយាយភាសាសាមញ្ញរាល់ថ្ងៃហើយភិក្ខុសង្ឃអត់អីឆាន់ស្រុកហ្នឹងវាគ្រោះទូរភិក្ខផងក៏ដើរបិណ្ឌបាតទៅបិណ្ឌបាតបាយសេះអ្នកចិញ្ចឹមសេះហ្នឹងគេបុកអីអីទៅទៅអាបាយមួយចំណែកហ្នឹងចំណីឲ្យសេះចំណីមួយចំណែកដាំប្រគេនលោកប្រគេនព្រះសម្មាសម្ពុទ្ធដល់ថ្ងៃចេញប្រសាធម្មតារបស់ពុទ្ធព្រះអង្គតែងតែចម្រើនពរលាអ្នកដែលមកមុនអញ្ចឹងព្រះអង្គទៅចម្រើនពរលាមេស្រុកឈ្មោះវេរញ្ញព្រាមហ្នឹងថាគាត់ចម្រើនពរលាអូព្រះអង្គឲ្យខមាទោសភ្លេចឲ្យឈឹងយើងមើលប៉ិនព្រះគេភ្លេចមែនទេញាតិញោមណាហើយមុំយើងឯបនអីប្រហែលព្រះដែលរឿងអីថាពេលខ្លះគេមិនភ្លេចយើងយល់ទេប៉ុន្តែយើងអត់មានចិត្តចិត្តនឹងវាអត់មានលំនឹងខឹងងាមែនណាមិនវាសន្យាហើយវាភ្លេចវាអីវាមើងងាយអញមិនចឹងឯងញាតិញោមណាចេះនឹកឃើញប៉ុន្តែនឹងដោយសារព្រះអង្គមានបាបកម្មមកដែរទើបគេសន្យាថាឲ្យហើយមិនឲ្យទៅវិញអញ្ចឹងណាដែលអាត្មាលើករឿងនឹងមកចង់និយាយថាយើងចេះពយល់ខ្លួនឯងហើយយើងចេះព្រមថាកលៈទេសៈនេះបាបឲ្យផលកលៈទេសៈនេះបុណ្យឲ្យផលអញ្ចឹងណាធម្មតាទេទឹកក្នុងសមុទ្រហ្នឹងវាមានអាលោកហ្នឹងវាមានឡើងវាមានចុះវាមានឡើងឡើងមានចុះដូចយើងជិះទូកអញ្ចឹងបើទឹកអាលោកឡើងទូកវាត្រូវឡើងដល់ពេលទឹកអាលោកចុះមិនទៅទូកចុះដែរណាយល់ទេចិត្តរបស់យើងតើរៀនធ្វើអញ្ចឹងដែរអូយរកបានតិចអាម៉ែវាកុំតូចចិត្តអីចាយតិចទៅដល់ពេលចិត្តយើងស្រាលអញ្ចឹងតិចអញ្ចឹងបុណ្យងាយឲ្យផលត្រឡប់មកវិញអញ្ចឹងណាយល់ទេហើយបើអ្នកមួម៉ៅសៅម៉ងបុណ្យអត់ងាយឲ្យផលទេ វាដូចថាលូស្ទះសម្រាមអញ្ចឹងណាវារកផ្លូវចូលអត់ឃើញអ្នកអ្នកសែតសែតអ្នកបាក់ចិត្តតឹងទ្រូងឆ្លោះប្តីឆ្លោះប្រពន្ធមួម៉ៅក្តៅក្រហាយសិតតែលូស្ទះសម្រាមហើយបនចូលមិនចុះលិចលួងអស់ហើយចឹងញាតិញោមបានឆ្លៀតពេលធ្វើបន់ទាំងអស់គ្នាណាញោមណាធ្វើចិត្តឲ្យស្រឡះស្រាលនិងបន់ងាយឲ្យផលអនុមោទនានៅសម័យពុទ្ធកាលមានកូនស្រីម្នាក់ហ្នឹងកំព្រាឪពុកម្ដាយស្លាប់អស់កើតជំងឺអាសន្នរោគដល់ពេលហើយអត់មានទីពឹងទៅនៅនឹងសម្យាបផ្ទះគេហើយស្មានទៅបនវាតិចទៅតិចទៅមនុស្សយើងអញ្ចឹងណាដូចជាគៀងហ្នឹងណាអុចយូរយូរទៅមិនញាតិញោមអុចយូរយូរទៅព្រេងហ្នឹងកាន់តែខ្សោយទៅខ្សោយទៅនាងហ្នឹងពីដំបូងគ្រួសារធូទីប៉ុន្តែពេលវាត្រូវរឿងរាវទៅកំព្រាមកនៅសម្យាបផ្ទះគេប្រធេរៈលោកមុនទៅបិណ្ឌបាតលោកជាព្រះអរហន្តលោកដឹងថានាងហ្នឹងចិត្តអស់បុណ្យហើយបើប្រៀបនឹងជាគៀងជាគៀងចិត្តអស់អីអស់ព្រេងអញ្ចឹងធ្វើម៉េចឲ្យនាងហ្នឹងបានធ្វើបុណ្យមុននឹងស្លាប់ទៅឈរនៅនឹងកន្លែងនាងហ្នឹងសម្យាបផ្ទះគេនៅសម្យាបផ្ទះគេហ្នឹងនាងហ្នឹងក៏និយាយមួយលោកថាលោកម្ចាស់មុនទៅមុខទៅកណាអត់មានអីប្រគេនទេកណាសុំទានគេដែរហ្នឹងលោកអត់ទៅលោកនៅឈរហ្នឹងក្រាញ់ហ្នឹងមិនបានលោកអត់ទៅញាតិញោមមើលគិតមើលតិចមើលព្រោះលោកចង់ឲ្យនាងហ្នឹងបានធ្វើបុណ្យអញ្ចឹងកលេចនាងហ្នឹងកលេចមើលចុះកលេចមើលឡើងនៅសល់បាយក្តាំងដែលម្ចាស់ផ្ទះហ្នឹងគេឲ្យនាងហ្នឹងហើយបាយក្តាំងហ្នឹងនាងហ្នឹងហូបហើយទៀតណាញាតិញោមមើលហើយអញ្ចឹងអូយលោកម្ចាស់ហើយកណាសុំកម្មាទោសអត់មានអីដាក់បាតលោកម្ចាស់ឲ្យយកបាយក្តាំងហ្នឹងដាក់បាតលោកទៅប៉ុន្តែសប្បាយចិត្តថាអូអញតាំងពីកើតដឹងក្តីមកម៉ែឪស្លាប់អស់អត់មានបានធ្វើបុណ្យធ្វើកុសលអីទេលោកម្ចាស់អនុគ្រោះខ្ញុំកណាឲ្យខ្ញុំកណាបានធ្វើទានណាតាំងពីព្រឹករហូតដល់ល្ងាចនាងនឹងសប្បាយចិត្តរហូតលោកហៅថាអបរចេតនាចេតនារីករាយនឹងបុណ្យដែលបានធ្វើហើយអញ្ចឹងណាដល់ពេលល្ងាចហ្នឹងមែនស្លាប់ពីកំណើតជាមនុស្សហ្នឹងទៅអានុភាពអានិសង្សនៃការធ្វើទានបាយក្តាំងហ្នឹងបានកើតជាទេពធីតាអាត្មាដាក់ចំណងជើងរឿងហ្នឹងថាទេពធីតាបាយក្តាំងសំណុកចាំដែលបានទៅកើតជាទេវតាដោយអីគេមិញញាតិញោមដោយគេមិញទានតិចមួយបាយក្តាំងប៉ុន្តែចំពោះព្រះអរហន្តដែលជាអក្ខិន័យបុគ្គលមានន័យថាស្រែបុណ្យដែលមានជីជាតិណាពីព្រោះព្រះអរហន្តអស់កិលេសអស់មានលោភៈទោសៈមោហៈលោកមកហ្នឹងណាមិនមែនជាប់ជំពាក់នឹងបាយក្តាំងហ្នឹងទេលោកមកហ្នឹងដើម្បីអីញាតិញោមមើលសួរសាមីដើម្បីអីលោកមកឈរបិណ្ឌបាតនៅមុខហ្នឹងដើម្បីអីញោមដើម្បីឲ្យនាងនឹងបានបុណ្យទេមិនមែនលោកចង់បានបាយក្តាំងហ្នឹងហ្មងទេប៉ុន្តែលោកមានចិត្តអាណិតអញ្ចឹងណាអញ្ចឹងបានដូចព្រះសម្មាសម្ពុទ្ធអីទទួលចង្ហាន់ញាតិញោមពុទ្ធបរិស័ទអីមិនមែនព្រះអង្គមកជាប់ជំពាក់នឹងទ្របរបស់ហ្នឹងទេព្រះអង្គតាលមលមមឆ្អែតហ្នឹងមែនទេញាតិញោមណាប៉ុន្តែព្រះអង្គអនុគ្រោះឲ្យមនុស្សបានបំពេញបុណ្យហ្នឹងពីព្រោះព្រះអង្គដឹងថាអ្នកដែលធ្វើបុណ្យជាមួយព្រះអង្គបានបុណ្យច្រើនណាស់យើងមើលធ្វើបុណ្យនៅជាមួយព្រះអរហន្តឬក៏ត្រឹមសោតាសកទាគុណធម៌នៅទី1ទី2ហ្នឹងបានបុណ្យរាប់ឈ្នះចុះមិនបានថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធមិនដឹងបុណ្យបណ្ណាណាញោមណាចឹងញាតិញោមសប្បាយចិត្តនឹងធ្វើទានទាំងអស់គ្នាអនុមោទនាយើងបានថ្វាយទានដល់ព្រះសង្ឃយើងបានបុណ្យមួយថ្វាយអង្គមព្រះយើងបានបុណ្យមួយបូជាផ្កាយើងបានបុណ្យមួយហើយបានស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តជួយការពារអន្តរាយហើយញ៉ាំងសេចក្តីចម្រើនឲ្យចម្រើនតទៅទៀតណាដោយអំណាចនៃបុណ្យណាហើយយើងជីវិតយើងនឹងខ្ពង់ខ្ពស់មិនខ្ពង់ខ្ពស់សុខ មិនសុខនៅលើបុណ្យរបស់យើងណាបុណ្យហ្នឹងវាមានបុណ្យពីអតីតមករួមជាមួយបុណ្យគឺសេចក្តីព្យាយាមពេលបច្ចុប្បន្នអ្នកខ្លះមានបុណ្យពីអតីតមកច្រើនប៉ុនខ្ជិលអាហ្នឹងក៏អត់បានដែរអាហ្នឹងដូចមានកំណប់នៅក្រោមផ្ទះហើយយើងអត់ផឹងជីកចឹងអត់បានទេអញ្ចឹងយើងពឹងបុណ្យចាស់របស់យើងផងយើងពឹងបុណ្យថ្មីបុណ្យថ្មីមនុស្សមានចរិតរឹកពីថ្លៃថ្នូរកប្បកិរិយាសមរម្យទន់ភ្លន់រស់រាយរាក់ទាក់មនុស្សមានសិលអញ្ចឹងប្រាថ្នាងាយបានសម្រេចចាស់បើនៅផ្ទុយទៅវិញអ្នកខ្លះអត់ធ្វើបុណ្យហើយចរិតអត់ថ្លៃថ្នូរទៀតអាហ្នឹងស្ទះហ្មងបុណ្យមិនងាយឲ្យផលទេបុណ្យរើសមនុស្សដែរណាកុំថាណាប្រកាន់ណាប្រកាន់មកប្រអ្នកណាយ៉ាងត្រឹមត្រូវថ្លៃថ្នូរបុណ្យងាយឲ្យផលអញ្ចឹងយើងត្រូវរៀបចំអេយ៉ាប័តបច្ចុប្បន្នហ្នឹងឲ្យល្អទើបយើងបានសុខយើងបានបុណ្យចាស់ក៏មកបុណ្យថ្មីក៏ងាយឲ្យផលអនុមោទនា។